សាយបងប្អូនសាសនាទាំងអស់គ្នាវីដេអូលើកនេះអ្នកគ្រូនឹងបង្ហាញទាក់ទងនឹងលំហាត់លេខ8ក្នុងមេរៀនទី8ប្របាទចាឥឡូវយើងមកអានប្រធានលំហាត់ទាំងអស់គ្នាក្នុងខង1ដែលមានឃ្លីពណ៌សនិងពណ៌ខ្មៅចូលរើប្របាទដែលចាប់បានឃ្លីពណ៌សដែលដឹងថាប្របាទដែលចាប់បានឃ្លីពណ៌ខ្មៅស្មើនឹង2ឬ5 ចင်းអញ្ចឹងក្នុងហ្នឹងគេប្រាប់ឲ្យថាក្នុងថងមួយហ្នឹងគឺមានតែឃ្លីពណ៌សនិងពោះពកខ្មៅហើយគេឲ្យយើងរកប្របាទដែលចាប់បានតែឃ្លីពណ៌សតែគេប្រាប់ថាប្របាទឯងគេចាប់បានឃ្លីពណ៌ខ្មៅហ្នឹងគឺស្មើនឹង2លឺលឺ5ចា៎តោះអញ្ចឹងយើងមករកជាមួយអ្នកគ្រូទាំងអស់គ្នាទី1យើងអាចទៅសេះមកយើងរកអីចា៎ក្នុងប្រធានហ្នឹងគឺគេឲ្យយើងរកប្របាទដែលចាប់បានឃ្លីពណ៌សយើងយើងដាក់មក រកប្របាតៃចាំបានឃ្លីពណ៌សចាញ់ចាងយងដឹងអីដោយសារប្រធានគេប្រយ័ត្នថាម៉េចក្នុងថងហ្នឹងមានពីរពណ៌ត្រូវអត់ចាមានពីរពណ៌គឺពណ៌សពណ៌ខ្មៅ ហើយយើងស្គាល់ប្រូបាបពណ៌ខ្មៃទៀតអញ្ចឹងគេរកប្រូបាបពណ៌សអញ្ចឹងវាលំហាត់នេះគឺងាយស្រួលក្នុងការដោះស្រាយទេគឺទី1យើងគ្រាន់តែយកអីចាយើងដឹងថាកាលណាយើងយកប្រូបាបពណ៌សបូកនឹងប្រូបាបពណ៌ខ្មៅស្មើនឹងប៉ុន្មានដែរចាយើងដាក់មកដោយប្រូបាបពណ៌សបូកនឹងប្រូបាបពណ៌ខ្មៅនេះកាលណាយើងយកបូកចូលគ្នាទៅគឺស្មើប៉ុន្មាន ជាស្មើ1ជាងយើងទាញរូបបាត់បសមកជាងនាំឲ្យប្រូបាបលីបសហ្នឹងគឺស្មើនឹងប្រមាណចាគឺស្មើ1ដកនឹងប្រូបាបលីពណ៌ពណ៌ខ្មៅឥឡូវសួរថាប្រូបាបពណ៌ខ្មៅនេះយើងស្គាល់នៅចាយើងស្គាល់ហើយអញ្ចឹងយើងក្រាន់តចំនួនលេខចោលមកយើងដាក់មកត ប <systemscape> ្រូបាបប្រខខ្មៅយើងស្មើប៉ុន្មានអូនចាគឺស្មើនឹង2/5តោះចឹងខ្ញុំឲ្យគេបានអីបេប្រូបាបនេះបសស្មើនឹង1 -នឹង2/5ដូច្នេះប្រូបាបប្រខខ្មៅយើងគឺស្មើនឹង2/5បន្តមកយើងធ្វើម៉េច ចាតម្រូវភីបាយដើម្បីដកវាបានអញ្ចឹងយើងយក1កូន5តើយើងបានភីបាយ5រួមឯង5 - 2លើ5ទាំងអស់ហ្នឹងគឺលើ5ចាអញ្ចឹង5 - 2សតាប្រហែលដែរស3អញ្ចឹង3លើ5ចេះដូចនេះប្រហែលដែរចាប់បានឃ្លីពណ៌សស្មើនឹងប្រហែលដែរចាគឺស្មើនឹង3លើលើ5ដូចនេះ ប <passage> ្រប <electr Luis> ាកន <dictionaries> េះប្របាកដែរចាប់បានឃ្លីពអសដូចនេះប្របាកដែរចាប់បានឃ្លីពអសស្មើនឹង 3លើ5 3លើ5ចា៎អញ្ចឹងជាចੰក្រោយអ្នកគ្រូនឹងមានលំហាត់មួយសម្រាប់អីបងប្អូនយកទៅរៀនធ្វើណាចឹងគាត់បន្តទៀតមកអ្នកគ្រូដាក់លំហាត់បន្តពីខាងក្រោមនេះចុះចា៎ចឹងអ្នកគ្រូលំហាត់កិច្ចការផ្ទះមួយខាង រអអក្នុងរអមួយដៃមានតែបេពកខ្មៅ